មនុស្សស្រីមានលក្ខណៈទាំង6នេះជីវិតពោពេញដោយលាភសំណាងនិងរស់ស្រួលសម្រាប់មនុស្សស្រីដែលមានលក្ខណៈទាំង6យ៉ាងដោយបានបង្ហាញនៅក្នុងវីដេអូនេះជីវិតនាងពិតជាមានសំណាងខ្លាំងទាំងរឿងលុយកាក់សុភមង្គលគ្រួសារការងារនិយាយជារួមទៅគឺទាំងព្រមតែម្ដងដូច្នេះចង់ដឹងថាតើលក្ខណៈទាំង6នោះមានអ្វីខ្លះទៅកុំឲ្យខាតពេលវេលាយូរសូមបន្តទេសនាដូចតទៅទី1ស្ត្រីមានថ្ងាសខ្ពស់និងធំទូលាយមិនថាប្រុសឬស្រីទេបើមានថ្ងាសខ្ពស់គឺជាមនុស្សឆ្លាតមានការអប់រំខ្ពស់និងមានទស្សនៈវែងឆ្ងាយដូច្នេះហើយពួកគេងាយនឹងជោគជ័យក្នុងអាជីពហើយក៏សម្បូរលុយកាក់ផងដែរសម្រាប់ស្ត្រីដែលមានថ្ងាសខ្ពស់និងធំទូលាយឆ្អឹងក្បាលរឹងមានខួរក្បាលលូតលាស់ល្អគឺជាមេតបដ៏ឆ្លាតវៃនិងអនាគតមានទ្រព្យសម្បត្តិស្ដុកស្ដំលើសពីនេះពួកគេមានចិត្តសាស្ត្រនិងការគិតវែងឆ្ងាយឧស្សាហ៍ព្យាយាមនិងល្អិតល្អន់ដូច្នេះហើយទើបពួកគេទទួលបានការយកចិត្តទុកដាក់ពីមនុស្សគ្រប់គ្នាងាយឆាប់ជោគជ័យនិងមានការអភិវឌ្ឍខ្លួនឯងបានច្រើនស្វាមីនិងកូនក៏ទទួលបានលាភសំណាងពីស្ត្រីដែលមានថ្ងាសបែបនេះដែរទើបគ្រួសារមានភាពសុខសាន្តនិងសុខដុមរមនាទី2ស្ត្រីដែលមានចិញ្ចើមស្អាតនៅក្នុងហោរាសាស្ត្រស្ត្រីដែលមានចិញ្ចើមស្រស់ស្អាតខ្មៅរលោងហើយវែងភ្លឺចែងចាំងត្រូវបានគេចាត់ទុកថាជាបុគ្គលជោគជ័យមួយផ្នែកហើយចិញ្ចើមមុតស្រួចតែងតែមានភាពរុងរឿងក្នុងសំណាងប្រសិនបើស្ត្រីនេះត្រូវបានគេណែនាំនិងជួយនោះអាជីពរបស់នាងនឹងត្រូវបានលើកកម្ពស់ជាពិសេសបើនរណាម្នាក់មានទម្រង់ចិញ្ចើមរលោងរោមតម្រឹមគ្នាយ៉ាងស្អាតជាពិសេសមានប្រជ្រុយនៅក្នុងរោមចិញ្ចើមទៀតនោះបុគ្គលនោះមានឧត្តមគតិជាអ្នកដឹកនាំឆ្លាតវៃនិងមានចិត្តសប្បុរសធម៌ថែមទៀតផងរោមចិញ្ចើមដោះតាមជួររៀបរយគឺជាអ្នកការទូតដ៏ល្អតែងតែត្រូវបានប្រែគំនិតទៅជាសកម្មភាពដូច្នេះហើយពួកគេងាយនឹងសម្រេចបានផ្ទុយទៅវិញស្ត្រីដែលមានរោមចិញ្ចើមរញ៉េរញ៉ៃស្ថិតក្នុងទម្រង់នៃការខ្វះខាតគំនិតជួយផ្ដើមចូលចិត្តពឹងផ្អែកលើអ្នកដទៃនិងនិស័យខុសគ្នាដាច់ស្រឡះទី3ស្ត្រីដែលមានធ្ពពេញមាត់រលោងនៅក្នុងហោរាសាស្ត្រនៅពេលដែលអ្នកក្រឡេកមើលឆ្អឹងធ្ពាល់របស់ស្ត្រីអ្នកអាចទស្សន៍ទាយបានមួយផ្នែកថាតើនេះគឺជាមនុស្សមានសំណាងជាអ្នកមានឬក៏អត់នៅក្នុងសរីរវិទ្យាឆ្អឹងធ្ពាល់តំណាងឲ្យមហិច្ឆតាឆន្ទៈនិងសមត្ថភាពគ្រប់គ្រងរបស់មនុស្សបើមនុស្សស្រីមានឆ្អឹងធ្ពាល់ពេញជាប្រភេទមនុស្សដែលមានឆន្ទៈមុតមមសមត្ថភាពដឹកនាំក្រុមមិនយូរមិនឆាប់អាចសម្រេចបានសមិទ្ធផលដ៏អស្ចារ្យផ្នែកលុយកាក់ទី4ស្ត្រីដែលមានស្លាបច្រមុះក្រាស់និងខ្ទង់ខ្ពស់ត្រង់ស្អាតស្ត្រីដែលមានខ្ទង់ច្រមុះត្រង់ខ្ពស់គឺមានការអភិវឌ្ឍយ៉ាងពិសេសនិងស្លាបច្រមុះរាងធំបន្តិចនោះគឺជាប្រភេទមនុស្សដែលទទួលបានពរជ័យក្នុងជីវិតច្រើនជាងហើយមានទ្រព្យសម្បត្តិច្រើនផងដែរស្ត្រីដែលមានលក្ខណៈច្រមុះប្រភេទនេះមានចរិតទៀងត្រង់ឧស្សាហ៍ព្យាយាមនិងមានការប្រយ័ត្នប្រយែងពោះលើពេលនេះមនុស្សទាំងនេះក៏មានបញ្ញាខ្ពស់ជាងអ្នកដទៃរហ័សរហួនសកម្មមានទេពកោសលជាអ្នកដឹកនាំមានចិត្តទូលាយជាមួយមិត្តភ័ក្តិតែងតែស្មោះត្រង់និងគួរឲ្យទុកចិត្តដូច្នេះពួកគេក៏មានប្រជាប្រិយភាពខ្លាំងណាស់សម្រាប់មនុស្សគ្រប់គ្នាងាយស្រួលទទួលបានភាពជោគជ័យនៅរាល់អ្វីដែលអ្នកបានធ្វើទី5ស្ត្រីដែលមានបបោមាត់ក្រហមនៅក្នុងផ្នែកនរវិជាស្ត្រីដែលមានបបោមាត់ក្រហមគឺជាមនុស្សស្រីរឹងមាំនៅក្នុងបុគ្គលិកលក្ខណៈមនុស្សដែលមានបបោមាត់ក្រហមនេះគឺមានភាពស្មោះត្រង់ឆ្លាតវៃឧស្សាហ៍ព្យាយាមយល់ពីអ្នកដទៃមនុស្សស្រីមានបបោមាត់ក្រហមនេះទៀតសោតគឺស្ដីអំពីទ្រព្យសម្បត្តិថ្នាក់កណ្ដាលដែលជាញឹកញាប់ត្រូវបានគ្រប់គ្រងដោយពួកអភិជន
ទី6ស្ត្រីដែលមានចង្ការមូលស្ត្រីដែលមានមុខមាត់ធំនៅក្នុងសង្គមភាគច្រើនជាមនុស្សស្រីមានរាងចង្ការមូលចង្ការពេញបុគ្គលនេះមានភាពស្ងប់ស្ងាត់ចិត្តល្អមានចិត្តទូលាយពូកែគ្រប់រឿងចេះស្រូបយកយោបល់អ្នកដទៃមានការងារអំណោយផលជោគជ័យមនុស្សទាំងនេះឈានដល់វ័យកណ្ដាលពេលនោះជីវិតកាន់តែសម្បូរបែបទ្រព្យសម្បត្តិកើនឡើងជាលំដាប់ជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាមនុស្សស្រីមាននៅផ្នែកទាំង6និយាយបានថាជីវិតរបស់នាងគឺមានសំណាងខ្លាំងទាំងរឿងលុយកាក់សុភមង្គលគ្រួសារនិងការងារតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអដ្មីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា